ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញអំពីរបៀបខជើងជ្រូកចំពោះគ្រឿងផ្សំមានដូចជាម្រេចខ្ទឹមសអំបិលប៊ីចេងទឹកត្រីស្ករត្នោតខ្ញីម្ទេសនិងជើងជ្រូកដើម្បីឲ្យខសាច់ជ្រូកកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់និងមិនមានក្លិនឆ្អាបនាងខ្ញុំធ្វើការរំងាស់សាច់ជ្រូករហូតដល់ដាច់ទឹករួចទើបចាក់ទឹកចូល
មអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះប្រសិនបើចូលចិត្តសូមជួយចុច like និង subscribe ដើម្បីបានទស្សនានៅវីដេអូធ្វើមុខម្ហូបផ្សេងៗទៀត